តះទស្សនវិជនជាទីមេត្រីសេតាវីមាននៃសហរដ្ឋអាមេរិកនៅថ្ងៃសុក្រនេះបានប្រកាយដឹងថាបន្តពីបញ្ចប់កិច្ចប្រជុំកំពូលនៃអង្គការសហប្រជាជាតិស្ដីពីការប្រែប្រួលអាកាសធាតុហើយនោះលោក Joe Biden នឹងធ្វើដំណើរទស្សនកិច្ចបន្តមកកាន់ប្រទេសកម្ពុជាព្រមជាមួយនឹងប្រទេសឥណ្ឌូនេស៊ីនៅក្នុងខែវិច្ឆិកានេះនេះបតាមការចេញផ្សាយដោយទីភ្នាក់ងារសារព័ត៌មាន AFP ដែលបានចេញផ្សាយនៅថ្ងៃទី29ខែតុលាឆ្នាំ2022 ဆက်តវិមាននៅថ្ងៃសប្តាហ៍នេះបានប្រកាសដឹងថាប្រធានាធិបតីអាមេរិកលោក Joe Biden នឹងបំពេញទស្សនកិច្ចទៅកាន់ប្រទេសអេស៊ីបដើម្បីចូលរួមក្នុងកិច្ចប្រជុំកំពូល UN ស្ដីពីការប្រែប្រួលអាកាសធាតុខប់27នៅថ្ងៃទី11ខែវិច្ឆិកាឆ្នាំ2022ខាងមុខមុននឹងបន្តបំពេញទស្សនកិច្ចមកកាន់ប្រទេសកម្ពុជានិងឥណ្ឌូនេស៊ីនេះបតាមការចេញផ្សាយដោយទីភ្នាក់ងារព័ត៌មាន AEP នៅថ្ងៃសៅរ៍ទី29ខែតុលាឆ្នាំ2022 លោក Biden នឹងបំពេញទស្សនកិច្ចមកកាន់ប្រទេសកម្ពុជាចាប់ពីថ្ងៃទី12ដល់ថ្ងៃទី13ខែវិច្ឆិកាដើម្បីចូលរួមក្នុងកិច្ចប្រជុំកំពូលប្រចាំឆ្នាំអាមេរិក-អាស៊ាននិងកិច្ចប្រជុំកំពូលអាស៊ា-បព្វាក្រោយមកទៀតទើបលោកប្រធានាធិបតីអាមេរិករូបនេះនឹងបន្តដំណើរទៅកាន់ប្រទេសឥណ្ឌូនេស៊ីដើម្បីចូលរួមកិច្ចប្រជុំកំពូល G20 ពីថ្ងៃទី13ដល់ថ្ងៃទី16ខែវិច្ឆិកាក៏បញ្ជាក់ថាបតាមសេតវិមាននៅក្នុងប្រទេសកម្ពុជាលោក Joe Biden នឹងធ្វើការអះអាងឡើងវិញពីការបដិញ្ញាជិតជាអចិន្ត្រៃយ៍របស់ សហរដ្ឋអាមេរិកចម្ពោះតំបន់អាស៊ីនេះព្រមទាំងគូបញ្ជាពីសារៈសំខាន់នៃកិច្ចការប្រតិបត្តិការរវាងសហរដ្ឋអាមេរិកនិងអាស៊ានផងដែរសម្ដៅធានារក្សាសន្តិសុខក៏ដូចជាវិបលភាពនៅក្នុងតំបន់បុរីមេកុងឡែនបងប្រចាំខែចាប់ពី400ដុល្លារឡើងទៅបុរីមេកុងឡែនផ្ដោតជីវិតរេចរាយនិងជោគជ័យនៅទីនេះ